ត្រីដៃនេះយើងញ៉ាំជាមួយនឹងទឹកជ្រលក់របស់យើងគឺថាមានរសជាតិឆ្ងាញ់ជាប់មាត់តែម្ដងញ៉ាំបាយជាមួយត្រីចឹងហើយយើងហត់ស្លយើងបន្តិចមកកំណងមែនទេនៅពេលនេះសួស្ដីបងប្អូនទាំងអស់គ្នាជួបគ្នាជាមួយខ្ញុំទៀតហើយថ្ងៃនេះឆែសុផនហើយចង់សួរបងប្អូនថាថ្ងៃនេះបងប្អូនមានអាហារអីសម្រាប់ញ៉ាំបាយថ្ងៃត្រង់ថ្ងៃនេះខ្ញុំមានមុខម្ហូបពីរមុខចែកចម្លែកជូនបងប្អូនទាំងអស់គ្នាហើយមុខម្ហូបនេះងាយងាយមែនទេនោះគឺស្ងោរផ្កាសាឡាត់ហើយនឹងចៀនត្រីអណ្ដែងយើងធ្វើទឹកត្រីអំពិលទុំអញ្ចឹងទៅចំពោះខាងខ្ញុំហៅផ្កាសាឡាត់តែបងប្អូនវិញអត់ដឹងហៅអីទេហើយបើសិនជាហៅខុសពីខ្ញុំអាចខមមិនប្រាប់ខ្ញុំផងអញ្ចឹងកុំឲ្យចាំយូរតោះបងប្អូនយើងទៅមើលពីរបៀបចម្អិនរបស់ខ្ញុំទាំងអស់គ្នាបងប្អូនលើខ្ញុំចាប់ផ្ដើមចៀនត្រីមួយសិនហើយបានខ្ញុំដាក់ស្លតាមក្រោយខ្ញុំដាក់ប្រេងឲ្យក្ដៅពីសិនបងប្អូនឲ្យប្រេងក្ដៅពីសិនដល់ខ្ញុំដាក់ត្រីចូលបងប្អូនឥឡូវប្រេងយើងក្ដៅហើយខ្ញុំចាប់ផ្ដើមដាក់ត្រីចូលពីពេលនេះខ្ញុំឈៀនត្រីទុកសិនបងប្អូនហើយឥឡូវខ្ញុំមកដាក់ដាំទឹកដើម្បីយើងស្ងោរសាឡរបស់យើងយើងស្ងោរសាឡរសាឡាត់របស់យើងពីពេលខ្ញុំពងត្រីទុកហើយខ្ញុំដាំទឹកឲ្យពុះបន្តិចសិនបានយើងចាប់ដាំស្លអញ្ចឹងខ្ញុំមកលាយទឹកត្រីអំពិលទុំដើម្បីទុកញ៉ាំជាមួយនឹងត្រីម្ដាយរបស់យើងដំបូងខ្ញុំហាន់ខ្ទឹមក្រហមបងប្អូនខ្ទឹមក្រហមយើងហាន់វាចំណិតស្ដើងស្ដើងល្មមមកបងប្អូនអាចប្រើច្រើនឬតាមចំណូលចិត្តប៉ុន្តែសម្រាប់ខ្ញុំទឹកត្រីអំពិលទុំបែបហ្នឹងខ្ញុំចូលចិត្តបែបរៀងច្រើនដែរដោយសារខ្ទឹមក្រហមវាធ្វើឲ្យមានរសជាតិឆ្ងាញ់នៅក្នុងមុខម្ហូបមុខនេះវាជួយក្លិនជួយទាំងរសជាតិបងប្អូនតោះពីហាន់ខ្ទឹមក្រហមហើយខ្ញុំចាប់ផ្ដើមហាន់ខ្ទឹមសខ្ទឹមសខ្ញុំអត់ចិញ្ច្រាំទេបងប្អូនខ្ញុំហាន់ជាចំណិតស្ដើងស្ដើងចឹងដូចគ្នាឥឡូវយើងចាប់ផ្ដើមហាន់ម្ទេសបងប្អូនម្ទេសបងប្អូនអាចដាក់តាមចំណូលចិត្តចឹងទៅខ្ញុំហាន់ស្ដើងស្ដើងចឹងដែរចំពោះទឹកត្រីអំពិលទុំបែបនេះខ្ញុំចូលចិត្តញ៉ាំមែនទេបងប្អូននៅពេលដែលជ្រលក់ជាមួយនឹងត្រីអណ្ដែងអាំងឬក៏អណ្ដែងចៀនបែបនេះវាធ្វើឲ្យរសជាតិទឹកត្រីអំពិលទុំជាមួយត្រីហ្នឹងគឺថាត្រូវគ្នាមែនទេចូលគ្នាមែនទេឆ្ងាញ់ណាស់បងប្អូនមានរសជាតិឆ្ងាញ់ហើយយើងបន្ថែមជាមួយនឹងសាឡរស្ងោរយើងមកមុខអីទៀតមកយើងហត់ទឹកកុំឲ្យញ៉ាំបាយទៅវាអួលអញ្ចឹងហើយវាបង្កើនរសជាតិនៅក្នុងមុខម្ហូបរបស់យើងថ្ងៃនេះមានរសជាតិកាន់តែឆ្ងាញ់បងប្អូនឥឡូវខ្ញុំហាន់ស្លឹកខ្ទឹមបន្ថែមតិចទៀតយើងហាន់គ្រឿងយើងរួចហើយយើងទុកបន្លែចឹងសិនមកបងប្អូនយើងលាយទឹកត្រីយើងហើយចាំយើងបន្ថែមជាមួយនឹងគ្រឿងដែលយើងហាន់ទុកហ្នឹងឥឡូវយើងចាប់ផ្ដើមលាយទឹកអំពិលទុំរបស់យើងបងប្អូនខ្ញុំដំបូងដាក់អំពិលទុំចូលហើយអំពិលទុំរបស់យើងយើងលាយឲ្យខាប់បែបហ្នឹងបងប្អូនបន្ទាប់មកទៀតខ្ញុំបន្ថែមជាមួយនឹងទឹកត្រីប៊ីចេងបន្ទាប់មកទៀតខ្ញុំបន្ថែមជាមួយនឹងស្ករត្នោតបន្តិចទៀតបងប្អូនប្រើស្ករសជំនួសក៏បានរួចហើយយើងច្របល់គ្រឿងស្ករហើយនឹងប៊ីចេងរបស់យើងហ្នឹងអំពិលទុំទឹកត្រីហ្នឹងឲ្យចូលគ្នាសព្វមកបងប្អូនឥឡូវឃើញថាគ្រឿងដែលខ្ញុំដាក់ចូលមានស្ករប៊ីចេងទឹកត្រីអំពិលទុំហ្នឹងវារលាយចូលគ្នាសព្វល្អហើយបងប្អូនហើយរសជាតិវិញក៏ល្មមហើយផងដែរនៅពេលដែលរសជាតិយើងល្មមហើយខ្ញុំបន្ថែមជាមួយនឹងគ្រឿងដែលយើងហាន់ទុកហ្នឹងមានដូចជាខ្ទឹមសខ្ទឹមក្រហមម្ទេសស្លឹកខ្ទឹមយើងដាក់ចូលចឹងមកដល់ពីដាក់ចូលហើយយើងច្របល់ឲ្យសព្វតិចទៀតណាគឺជាការស្រាច់តែម្ដងបងប្អូនទំនោរមែនទែនមើលឡើងខាប់ល្អហើយនិយាយពីក្លិនវិញឡើងឈ្ងុយឥឡូវទឹកត្រីយើងរួចហើយបងប្អូនអញ្ចឹងខ្ញុំទុកទឹកត្រីយើងមួយឡែកសិនយើងងាកមកស្លស្លរបស់យើងទៅហើយទឹកយើងក៏ពុះហើយផងដែរបងប្អូនទឹកស្លយើងពុះហើយបងប្អូនអញ្ចឹងហើយខ្ញុំចាប់ផ្ដើមដាក់គ្រឿងខ្ទឹមសខ្ញុំដំឲ្យបាយតិចតិចអញ្ចឹងមកហើយបន្តមកទៀតខ្ញុំបន្ថែមជាមួយនឹងសាច់ជ្រូកសាច់ជ្រូកបីជាន់ណាបងប្អូនសាច់ជ្រូកបីជាន់យើងច្រាមឲ្យម៉ដ្ឋអញ្ចឹងមកដល់ពេលដែលដាក់សាច់ជ្រូកចូលអញ្ចឹងហើយខ្ញុំបន្ថែមជាមួយនឹងគ្រឿងផ្សំមានដូចជាទឹកត្រីម្សៅស៊ុប
អំបិលប៊ីចេងហើយខ្ញុំដាក់ស្ករត្នោតបន្តិចបើសិនជាបងប្អូនអត់ចូលចិត្តញ៉ាំស្ករទេអាចដាក់ក៏បានដែរបន្តមកទៀតខ្ញុំគ្របទុកឲ្យពុះតិចសិនបងប្អូនយើងងាកមកមើលត្រីយើងម្ដងត្រីនេះក៏ចិត្តឆ្អិនហើយផងដែរយើងធ្វើម្ហូបបែបនេះញ៉ាំបងប្អូនមានភាពងាយស្រួលមែនទែននៅក្នុងការចម្អិនលឿនក៏មានរសជាតិឆ្ងាញ់ហើយជួយដល់សុខភាពផងដែរបងប្អូនឥឡូវឃើញថាទឹកសឡយើងពុះហើយពុះបានល្អមែនទែនអញ្ចឹងហើយខ្ញុំចាប់ផ្ដើមដាក់ផ្សិតចូលចំពោះផ្កាសាឡាត់ឬក៏ផ្កាឡៃជាងខ្ញុំអត់តាន់ដាក់ទេបងប្អូនខ្ញុំចាំដាក់តាមក្រោយនៅពេលដែលផ្សិតឆ្អិនសិនខ្ញុំចូលចិត្តស្លបែបនេះដោយសារខ្ញុំស្លបែបនេះវាធ្វើឲ្យផ្សិតឆ្អិនបានល្អណាឥឡូវយើងគ្របទុកឲ្យផ្សិតរបស់យើងឆ្អិនបានល្អទីសិនបងប្អូនហើយយើងងាកមកមើលត្រីរបស់យើងឃើញថាត្រីរបស់យើងក៏ឆ្អិនហើយផងដែរអញ្ចឹងខ្ញុំចាប់ផ្ដើមស្រង់ត្រីទុកតែម្ដងដោយសារត្រីយើងឆ្អិនហើយបងប្អូនស្លរបស់យើងម្ដងបងប្អូនឃើញថាពុះល្អមែនទែនហើយផ្សិតយើងឆ្អិនបានល្អទៀតអញ្ចឹងហើយខ្ញុំចាប់ផ្ដើមភ្លក់មើលថារសជាតិល្មមហើយនៅល្មមហើយខ្ញុំអាចបន្ថែមផ្កាសាឡាត់ចូលឃើញថារសជាតិល្មមហើយបងប្អូនឆ្ងាញ់មែនទែនអញ្ចឹងហើយខ្ញុំគ្រាន់តែបន្ថែមផ្កាសាឡាត់ចូលគឺជាការស្វាគមន៍ម្ដងបងប្អូនឥឡូវខ្ញុំបន្ថែមផ្កាសាឡាត់យើងហើយយើងអត់ទុកយូរទេគ្រាន់តែទុកមកពុះមកឲ្យគ្រាន់តែពុះមកយើងអាចយកញ៉ាំបានហើយផ្កាសាឡាត់នៅពេលដែលយើងដាក់ស្ងោរបែបនេះបងប្អូនមានក្លិនក្រអូបប្រហើរបងប្អូនខ្លះអាចនឹងអត់សូវជាចំណូលក្លិនរបស់គាត់ណាប៉ុន្តែបើយើងយកមកស្លបែបនេះគឺថាមានរសជាតិឆ្ងាញ់តែម្ដងបងប្អូនទំនងមែនទែនបងប្អូនឥឡូវខ្ញុំគ្របទុកឲ្យសាឡាត់របស់យើងពុះបន្តិចសិនបន្ទាប់ពីសាឡាត់ពុះហើយខ្ញុំលើកយកទៅញ៉ាំបានហើយបងប្អូនឃើញថាស្លសាឡាត់របស់យើងក៏ឆ្អិនហើយយើងអាចដួសញ៉ាំបានហើយបងប្អូនក្លិនឈ្ងុយឡើងក្រអូបអាហារហ្មងបងប្អូនបងប្អូនណាខ្លះដែលធ្លាប់ញ៉ាំសម្លការសាឡាត់ហ្នឹងហើយបងប្អូនណាខ្លះក៏អត់ចូលចិត្តបាត់អាចស្លបែបនេះវាជួយឲ្យមានរសជាតិឆ្ងាញ់ហើយក៏ជួយដល់សុខភាពយើងផងដែរអញ្ចឹងឥឡូវខ្ញុំចាប់ផ្ដើមរៀបចំដាក់ញ៉ាំហើយបងប្អូនចា៎ហើយបងប្អូនទំនងមែនទែននៅពេលនេះមិនត្រឹមតែទំនងទេបងប្អូនរសជាតិពេញឆ្ងាញ់ចប់ចិត្តតែម្ដងត្រីដៃបងប្អូនពងល្អមែនទែនត្រីដៃនេះយើងញ៉ាំជាមួយនឹងទឹកជ្រលក់របស់យើងគឺថាមានរសជាតិឆ្ងាញ់ជាប់មាត់តែម្ដងនិយាយទៅម្ហូបមុខនេះគឺជាចំណូលចិត្តរបស់ខ្ញុំតែម្ដងបងប្អូនដោយសារខ្ញុំចូលចិត្តញ៉ាំទឹកត្រីអំពិលទុំបែបនេះទឹកត្រីរបស់យើងត្រូវគ្នាមែនទែនជាមួយនឹងត្រីដៃបងប្អូនអាចអាំងពងដូចខ្ញុំចឹងក៏បានដែរញ៉ាំមែនទែនបងប្អូនញ៉ាំបាយជាមួយត្រីចឹងហើយយើងពេលដែលយើងញ៉ាំហើយយើងខប់ស្លោយើងបន្តិចមកស្លោយើងរសជាតិស្រាលល្មមខ្ញុំចូលចិត្តបាយស្រាលស្រាលនៅពេលដែលយើងញ៉ាំអញ្ចឹងមានរសជាតិឆ្ងាញ់មែនទែនសម្រាប់បងប្អូនវិញយល់យ៉ាងម៉េចដែរចំពោះអាហារថ្ងៃត្រង់របស់ខ្ញុំមកពេលនេះបងប្អូនអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំបានបើសិនជាបងប្អូនពេញចិត្តកុំភ្លេចជួយ like comment share វីដេអូរបស់ខ្ញុំឲ្យបានច្រើនច្រើនផងណា